វីដេអូថ្ងៃនេះគឺខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាបទបងណាងទំពួនតោះឥឡូវយើងទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាhai đằng hai vấp bắt thô sân sát sân biệp bình tì đu hai đằng hai vấp bắt thô sân sát sân biệp bình tì đu u pha mai bự kênh và đằng hai vấp thô lên dạ vợ bỏ pin ơiไทยว่าปะทอสนสัตว์สนบีปูยังตั้งออกนี่เมื่อไทยว่าปะทอสนสัตว์สนบีปูยังตั้งออกนี่มันทาปกไม้อมมิ่งเมียเมื่อไทยตั้งออกนี่ว่าปะทอโดนตาน้องเนียมอยู่ไว้จนสมัยทำไมยังแต่ประไปในปีโดนตาตั้งออกนี่น้องเนียมอยู่ไว้จนสมัยทำไมยังแต่ประไปในปีโดนตาตั้งออกนี่มันทาบองโอนผู้มิ่งเมียเมื่อตาตั้งออกนี่โมรดองโดนตาวันปินสามัคคีที่ดูสนสัตว์สนบีโจอยู่วันปินสามัคคีที่ดูสนสัตว์สนบีอูพากระสวาก็มักกันเป็นรังไห้ที่ดูดัดอ่อนก่อนซองตอยเอ้ยអរគ្នាកុំភ្លេចតាមដានក៏ដូចជាគ្រប់ត្រូលជាមួយនឹងបងណាងទាំងអស់គ្នាផងណាជាពិសេសអ្នកនៅខេត្តរតនគិរីដូចគ្នាយើងកុំភ្លេចជួយគ្រប់ត្រូលគាត់ក៏ដូចជាfollow គាត់បទនេះគឺជាបទដែលលើកដំកើងប្រពៃណីវប្បធម៌របស់ជនជាតិដើមភាគតិចបាទដើម្បីឲ្យពិភពលោកគឺមានការយល់ដឹងអំពីប្រពៃណីនៃវប្បធម៌របស់ជនជាតិដើមភាគតិចយើងបាទហើយមិនតែប៉ុណ្ណោះបទនេះគឺច្រៀងពីភាសាពុកម៉ែបងប្អូនគឺភាសាជនជាតិដើមភាគតិចផងហើយនិងភាសាខ្មែរផងដើម្បីឲ្យបងប្អូនដែលជនជាតិខ្មែរគឺពួកគាត់យល់ដឹងអំពីអត្ថន័យនៃបទចម្រៀងនឹងឲ្យកាន់តែច្បាស់តើគាត់ច្រៀងនិយាយអំពីអ្វីនាមយើងជាជនជាតិដើមភាគតិចគឺយើងត្រូវចេះលើកស្ទួយក៏ដូចជាថែរក្សាវប្បធម៌ហើយនឹងចែករំលែកក៏ដូចជាអភិរក្ស
នៅវប្បធម៌ប្រពៃណីជនជាតិដើមរបស់យើងឲ្យកាន់តែច្រើនហើយដើម្បីឲ្យប្រជាជននៅលើពិភពលោកគឺពួកគាត់មានការយល់ដឹងនិងស្គាល់ច្រើនអំពីប្រពៃណីរបស់ជនជាតិដើមភាគតិចរបស់យើង